តោះអញ្ចឹងនៅលើវីដេអូនេះខ្ញុំនឹងបង្ហាញតាក់ទងមួយទូរស័ព្ទរបស់យើងនៅពេលដែលយើងប្រើប្រាស់ជាមួយនឹងកម្មវិធី Telegram អញ្ចឹងយូរទៅវាធ្វើឲ្យទំហំផ្ទុកនៅក្នុងទូរស័ព្ទរបស់យើងហ្នឹងវាណែន memory ណាអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីដោះស្រាយអញ្ចឹងអានេះដោយសារតែខ្ញុំទៅតែដឹងដែរអញ្ចឹងខ្ញុំនឹងចែកម្លែកណាអញ្ចឹងជាទូទៅបើយើងមើលទៅតាក់ទងមួយ file របស់យើងបើយើងចូលមកមើលនៅក្នុង storage របស់យើងអញ្ចឹងទំហំរបស់យើងហ្នឹងយើងអាចមានតាក់ទងមួយ app តាក់ទងមួយ image ឬក៏ video ហ្នឹងហើយនឹង audio ជាដើមប៉ុន្តែដោយឡែកតាក់ទងមួយ other នេះយើងអត់ដឹងថារបស់យើងហ្នឹងប្រើមកពីណាចាអាហ្នឹងភាគច្រើនគឺនៅក្នុង Telegram របស់យើងណាវាបាននៅពេលដែលយើងផ្ញើឯកសារទៅឬក៏នៅក្នុងក្រុមឬក៏អ្នកណាផ្សេងផ្ញើ file ឬក៏ជាប្រភេទរូបភាពផ្សេងនៅពេលដែលយើងបើកមើលហ្នឹងវានឹងផ្ទុកទំហំនឹងចូលទៅក្នុង storage របស់យើងនៅលើទូរស័ព្ទដែរណាបាទតោះអញ្ចឹងខ្ញុំនឹងបង្ហាញត្រូវធ្វើម៉េចដើម្បីដោះស្រាយបញ្ហាហ្នឹងអញ្ចឹងដំបូងយើងត្រូវចូលទៅ Telegram របស់យើងនឹងមកហើយយើងចូលទៅក្នុងរមើចុចលើកន្លែងអ្នកសញ្ញាត្រេ3នេះដើម្បីយកចូលទៅក្នុង profile របស់យើងអញ្ចឹងហើយយើងយក setting មកយើងទៅរកមើលពាក្យថា data and storage នេះយើងចុចលើ data and storage អញ្ចឹងចុចលើហ្នឹងមកអញ្ចឹងវានឹងបង្ហាញផ្ទាំងបែបនេះអញ្ចឹងបន្ទាប់មកយើង click នៅលើកន្លែង storage usage ណាយើងយកកន្លែងហ្នឹងមកអញ្ចឹងវានឹងមានបង្ហាញ device storage របស់យើងអញ្ចឹងវាមានអ្នក3ចុច8G Telegram ហ្នឹងគឺវាមានទំហំវានៅហ្នឹងឯងអញ្ចឹងនៅពេលកាលណាដែលវាផ្ទុកទំហំកាន់តែធំណាអញ្ចឹងវាធ្វើឲ្យmemory របស់យើងវាអស់ដែរអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងយើងគ្រាន់តែចុចពាក្យថា clear Telegram cache នេះមកយើងនឹង clear អត្ថន័យដែលវាបានទាញយកហ្នឹងចេញអស់ហើយប៉ុន្តែអត្ថន័យអស់ហ្នឹងចង់និយាយថាវានៅរក្សាដដែលទេអញ្ចឹងយើងរងចាំបន្តិចទៅវាមិនមែនលុបអត្ថន័យចោលបានន័យថាវាធ្លាប់ទាញយកអញ្ចឹងវានឹងប្រអាក់ការទាញនឹងឡើងវិញបានន័យថាយើងដូចយើងអត់បានមើលអញ្ចឹងណាចឹងយើងចាំវាបន្តិចទៅដោយសារវារៀងយូរដែរចឹងបើយើងសម្អាតអាហ្នឹងហើយអស់ចឹងអាទំហំរបស់យើងកន្លែង other នេះវា other data នេះវានឹងឡើងទំហំវារៀងធំតិចវិញណាដោយសារតែអ្វីដែលយើងបានប្រើប្រាស់នៅ Telegram ហ្នឹងវាស៊ីមេច្រើនឃើញរបស់យើងនេះឃើញអានេះរបស់យើងទំហំដែលយើងនៅសល់របស់យើងគឺរហូតដល់ 28G អញ្ចឹងរបស់ខ្ញុំនៅពេលដែល clear អញ្ចឹងហើយអញ្ចឹងយើងអាចចូលទៅមើលនៅក្នុង Telegram យើងវិញយើងមើលទៅនៅក្នុង Telegram របស់យើងណាអូខេចង់កៀងហ่าអូខេខ្ញុំបិទវាមួយសិនចឹងយើងមើលនៅក្នុងនេះក៏បានអានេះរបស់យើង24G ណាអូខេចឹងនេះឃើញវាឡើងទំហំហ៎អ្វីដែលវាផ្ទុកហ្នឹងបានន័យថានៅពេលយើង clear ចឹងវានឹងធ្វើឲ្យ memory របស់យើងហ្នឹងវាសល់ទំហំមកវិញណាចឹងយើងចូលទៅមើលនៅក្នុង Telegram មកវិញមកចឹង Telegram របស់យើងចង់និយាយថាឯកសារអីនៅក្នុងហ្នឹងវាអត់បាត់ទេតែគ្រាន់ថាតាក់ទងមួយ voice តាក់ទងមួយអីហ្នឹងវាទាញយកឡើងវិញនៅពេលដែលយើងទាញមើលវាអូសបើកមើលឡើងវិញចឹងកាលណាយើងបើកមើលច្រើនអ្វីដែលវានេះហ្នឹងវា save auto ឲ្យយើងចឹងវាធ្វើឲ្យទំហំ memory របស់យើងហ្នឹងវាកាន់តែអស់បាទចឹងនៅលើវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងដើម្បីចែករំលែកណាបាទចឹងអរគុណច្រើនហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងមួយហ្នឹងហើយជួបគ្នានៅវីដេអូក្រោយៗទៀតណាបាទអរគុណ